ានដែលផ្សាយច្រើនហូបហូបចំណេះដែរដែរកម្ពុជាប្រុសស្រីហូបហូបចំណេះដែរដែរមិនសើប្លែកទេត្រីកំងលីហាជ្រក់ស្បៃមិនសើប្លែកទេត្រីកំងលីហាជ្រក់ស្បៃប្រាក់ខែដែលបើកតើអ្នកយកទុកធ្វើអីបងហៃទៀប្រាក់ខែដែលបើកតើអ្នកយកទុកធ្វើអីញ៉ាំម៉ៃខ្លះដែរដេកមិនលោកលៃទិញម្ហូបឲ្យឆ្ងាញ់ពិសាមិនទិញម្ហូបដេកមិនលោកលៃទិញម្ហូបឲ្យឆ្ងាញ់ពិសាខ្ញុំក៏ចង់ដែរតែតើអ្នកដឹងទេថាខ្ញុំក៏ចង់ដែរតែតើអ្នកដឹងទេថាទំនិញទីផ្សារនឹងហូបអាហារឡើងថ្លៃទំនិញទីផ្សារនឹងហូបអាហារឡើងថ្លៃផ្ទះជួលទាំងភ្លើងក៏គេឡើងអិនប្រណីផ្ទះជួលទាំងភ្លើងក៏គេឡើងអិនប្រណីមិនអោបសំចៃតាសល់ໄວជួយគ្រួសារមិនអោបសំចៃតាសល់ໄວជួយគ្រួសារប្រាក់ខែតិចតួនមិនសមទំនិញទីផ្សារប្រាក់ខែតិចតួនមិនសមទំនិញទីផ្សារទៅហូបអាហារដែលមិនសូវមានជីវជាតិទៅហូបអាហារដែលមិនសូវមានជីវជាតិយើងដឹងហើយថាវាប៉ះពាល់ដល់សុខភាពយើងដឹងហើយថាវាប៉ះពាល់ដល់សុខភាពនៅតែហូបទៀនព្រោះគ្មានជំនឿឡើយណានៅតែហូបទៀនព្រោះគ្មានជំនឿឡើយណាខ្ញុំបានយល់ហើយចំឡើយអ្នកបានរាប់រៀបខ្ញុំបានយល់ហើយចំឡើយអ្នកបានរាប់រៀបព្រោះប្រាក់ខែទីពីបាបែងចែកខ្លាំងណាស់ណាចង់ចង់ព្រោះប្រាក់ខែទីពីបាបែងចែកខ្លាំងណាស់បើយើងរួមគ្នាគង់មានថ្ងៃមួយប្រដៅខ្លាំងបើយើងរួមគ្នាគង់មានថ្ងៃមួយប្រដៅខ្លាំងប្រាក់ខែឡើងពូនឹងទុំនៃឈប់ឡើងថ្លៃប្រាក់ខែឡើងពូនឹងទុំនៃឈប់ឡើងថ្លៃរួមគ្នាណា